តែជាសូប្រមាណសាប ABC កម្មជា 105.5 ដោយសារមុនហ្នឹងគឺទូរស័ព្ទ iPhone របស់ខ្ញុំឆន់កម្ដៅថ្ងៃខ្លាំងពេកវាគេងឥឡូវវាត្រឡប់មកវិញហើយចាសូមបញ្ជាក់ទីតាំងម្ដងទៀតតើកាន់សង្ហាខាងសមត្ថកិច្ចភ័យកពឹសនេះបងឈ្មោះអីគេបងបងឈ្មោះអីគេចាអូយបងប្រសំណាំងចាគាត់ខរទៅលើកាលណៃនឹងព្រះគាត់អញ្ជើញមកហើយបន្តែទីតាំងហ្នឹងមិននៅក្នុងភូមិភ័យកពឹសសង្កាត់ភ័យកពឹសឲ្យព្រះគឺនៅក្នុងទឹកដីខាងភ័យហោភ័យហោនោះលពូសមត្ថកិច្ចម្នាក់ទៀតចាគាត់អញ្ជើញមកដល់ហើយចាំតិចយកលើទូរស័ព្ទសិនអាឡូអូនអូនជួយទៅយកធីមការងារបងនៅមុខមួយទៀតមកអ្នកចាំបងឲ្យគាត់និយាយទូរស័ព្ទមួយណាបងអូនឯងជួយនិយាយតិចណាតែមិនដឹងថាយើងកំពុងធ្វើការ live ម្ដងទៀតពាក់ព័ន្ធជាមួយនឹងករណីប្រទេសឃើញសាកសពតែយើងអត់ដឹងថាជាក្មេងឬក៏ជាសត្វដែរដែលយើងទីតាំងរបស់យើងនៅក្នុងភូមិភ័យហោមបងនៅណាគេហៅភូមិអីគេភូមិអីគេបងភ័យហោមលិចមែនបងនៅក្នុងភូមិភ័យហោមលិចសង្កាត់ភ័យហោមក្រុងតាខ្មៅអកនសមត្ថកិច្ចនៅខាងខណ្ឌដង្កាពីរុកដែលគាត់អញ្ជើញមកទោះបីមិនមែនទឹកដីរបស់គាត់កណ្ដាលក៏គាត់អញ្ជើញមកណាឃើញយ៉ាងនេះហើយនេះគឺសាកសពដែលប្រទេសឃើញអើវាអត់ដឹងហើយនៅវាមានសំភារណូអឺប្រហែលជួយស្ែមួយបន្តទៀតព្រោះដោយសារតែមុននោះវាក្តៅទូរស័ព្ទពេកអញ្ចឹងវាគេអញ្ចាសូមបញ្ជាក់ម្ដងទៀតដែលយើងប្រទះឃើញសាកសពមិនដឹងថាជាសាកសពក្មេងឬក៏សាកសពសត្វឯនៅក្នុងថង់មួយស្រួលតា2អ្នកដល់លោកបាបអាគេចិត្តកលាប្រទេសហ្នឹងហើយបងយកអត់ដល់ដឹងច្បាស់ហើយកំតនអាមានការខមមិនពាក់ព័ន្ធជាមួយនឹងការឆេទៅកាន់ណាគេម្នាក់អីចឹងបងព្រោះដោយសារតែយើងបងមានបឋមសិនតែយើងទទួលបានហ្នឹងគឺករណីប្រទេសឃើញសាកសពហ្នឹងហ៎បងវាមិនដឹងពីសាកសពសត្វឬក៏មនុស្សហ៎បងតែរងចាំតិចហើយហូគាត់អញ្ជើញមកដល់ហើយហើយនោះគឺជាបជាបរិយដែលគាត់នោះនៅក្បែរហ្នឹងហើយនេះគឺសមត្ថកិច្ចនៅខាងសង្កាត់ភ័យកពើដែលគាត់អញ្ជើញមកដល់ទីតាំងប៉ុន្តែគាត់ប្រាប់ថាមិនមែនជាទឹកដីរបស់គាត់ទេតែក៏អរគុណទៅកាន់លពូសមត្ថកិច្ចមេប៉ុននៅខាងសង្កាត់ភ័យកពើលពូសំណាងដែលគាត់ជាសមត្ថកិច្ចគាត់អញ្ជើញមកដល់ទីតាំងផ្ទាល់ចាក់ស្លូមែបងស្លូតិចឯងបងព្រោះដោយសារតែកណ្ដាវាស្រែបងវាមិនមែនចិត្តដីបជាបរិយតែមាននៅកណ្ដាវាស្រែហើយនេះគឺសាកសពដែលប្រទះឃើញអញ្ចឹងយើងចាំមើលទាំងអស់គ្នាទោះបីជាវាជាសត្វឬក៏ជាអីផ្សេងក៏យើងសូមធ្វើប៉ុមមានអស់ចិត្តសិនណាចាំតិចបងតិចទៀតអាចស្រែកថងបានទេបងចាំតិចបងបលីប្រែហោស្មានណាម្ដងខ្ញុំអត់ដឹងដែរខាងគាត់ទេបងតាក់ទងចាំបាយគាត់ចាចាំមើលតិចទៀតខានឲ្យពូក្ដៅតិចហីចាំតិចទេបងខាងបលីខាងសង្កាត់ប្រែហោគាត់មកដល់នៅនឹងហីបងចានេះដីប្រភេទចែទីតាំងដែលយើងប្រទះឃើញវិញនៅកណ្ដាលវាស្រែមកព្រះមិននេះរូបភាពនៅជុំវិញនឹងហើយខ្ញុំឆោតនៅកន្លែងមលប់ឯងព្រោះក្ដៅពេកព្រោះដោយសារមិញហ្នឹងទូរស័ព្ទពេលដែលវាក្ដៅពេកវាលោតកៀងហ្មងមើលអីអត់ចង់កើតមើលបានវិញហើយចាមើលបានវិញហ៎បងមើលបានវិញព្រោះដោយសារមិញហ្នឹងវា slow internet បូកផ្សំជាមួយទូរស័ព្ទខ្ញុំក្ដៅពេកដល់ចុះវាកៀងតែម្ដងព្រោះក្ដៅខ្លាំងសីតុណ្ហភាពគណៈពេលនេះហ៎ព្រៃមកសមត្ថកិច្ចច្រើនណាអូខ្ញុំសុំអង្គុយតិចផតចាអរគុណច្រើនពូអរគុណណាពូណាអត់អីទេពូខ្ញុំឆោមួយថ្ងៃដែរហ្នឹងអត់អីទេពូអរគុណច្រើនពូរំខានណាពូចាសមត្ថកិច្ចក៏ទៅវិញអរគុណអរគុណខ្លាំងមែនតើបងប្រជាពលរដ្ឋក្បែរហ្នឹងតើអូក៏ទៅមកក៏មកឃើញដែរចានៅណាមិញបងនេះបងនេះបជាប្រដ្ឋនៅក្បែរហ្នឹងក៏អញ្ជើញមកមើលដែរបងសមត្ថកិច្ចខនតំបន់ក៏ដែរអាចធ្វើការបានដែរបងព្រោះយើងបាននិយាយគ្នាហើយគឺបើទីតាំងហ្នឹងជាតំបន់បាក់ខាងណាខាងហ្នឹងក៏មកមើលដែរផ្ទាល់បងគាត់អត់ស្រ័យថងទេអត់ស្រ័យទេបងក៏ទៅវិញដែរព្រោះមិនទីតាំងមកគាត់ដែរបងតែអរគុណតែកាលពូសមត្ថកិច្ចនៅខាងសកាត់ភ័យកពឹសផងបងចាំតិចទេបងតចាំមួយញោមបលិទ្ធបាត់ឯហ្នឹងអូយសេចតើក៏បងនិយាយត្រង់នេះខ្ញុំក្តៅនឹងស្អកហ្មងហីហើយឆន់ដាក់អីស្រែប្រហែលកន្លះម៉ោងហីខ្ញុំសុំរកកន្លែងមលប់ប្រេមត្តព្រោះដោយសារទូរស័ព្ទបើសិនវាក្តៅខ្លាំងពេកវាគាំងលេងឡាយបានហ្មងអត់ទេបងបលីដោយសារមិនមែនតំបន់គាត់ដល់អញ្ចឹងតើគាត់ត្រូវត្រឡប់ទៅវិញបងដើម្បីខាងបលីតំបន់ហ្នឹងគាត់ជួយមកវិញបងគឺគាត់ក៏ពេញយើងនិយាយកំប៉ា
ចា ABC កម្ពុជា 105.5 យើងកំពុងធ្វើព័ត៌មានពាក់ព័ន្ធជាមួយនឹងករណីប្រទេសឃើញសាកសពក្មេងអសុំទោសប៉ាមីបឋមដែលយកទៅទទួលបានគឺសាកសពតែយើងអត់ដឹងថាជាក្មេងឬក៏ជាសត្វទេប្រិមិត្តដែលទីតាំងហ្នឹងគឺនៅក្នុងភូមិព្រៃហោខាងលិចសង្កាត់ព្រៃហោក្រុងតាខ្វាខេត្តកណ្ដាលខ្ញុំរៀងស្អុយប្រិមិត្តរៀងខ្សោយព្រោះវាក្តៅខ្លាំងពេកហ៎អូណាយកទឹកមកដៅអ่ะអត់ទាន់ដឹងហ្នឹងប៉លីព្រៃហោមកអូណាមានផៅបែងអត់អូអត់ទៀតអឺឡានភេកមួយពួកគាត់គួរតែនៅដើម្បីចូលរួមដែរពីព្រោះពួកគាត់ក៏ជាសមាជិកដែរហ្នឹងហើយបងគាត់ទៅវិញបងព្រោះមិនទីតាមមកគាត់ទេតែសំខាន់ខ្ញុំអត់មានទឹកញ៉ាំទេបងពីក្តៅខ្លាំងហ្មងអូនទៅសាប់តិចមើលទៅសាប់បងនោះអានេះទៅសាប់បងមិញឲ្យទៅគាត់ហ៎នេះហ្នឹងមែនហ៎អឺឲ្យគេ share ចូលក្នុងភេកតិចមិញឡើងវាយូរច្រើនណាស់នេះ share តែមិន share តិចឯងប្រែមកជួយ share មួយផងខ្ញុំខ្សោយខ្ញុំលេងលេងនិយាយលេងចង់ចាញ់ឯហ្នឹងបងមានតែគេមាន power bank សុំខ្ចីតិចមកបងមាន power bank អត់បងឈួរខ្លាន់ស្អុយអត់អូននិយាយទៅបងខ្លាន់ស្អុយតែខ្ញុំទ្រាំបានបងខ្ញុំនៅចិត្តសាក់សពហ្មងវាតកៅបងតកៅរុំពាត់ជុំសាក់សពហ្នឹងហ្មងមិនគួរបានអត់ហ៊ានខកបងខត់តំបន់ដល់អញ្ចឹងប៉ូលីសគេអាចធ្វើការបានឯងនឹងគោលការណ៍ការងាររបស់គេបងអាហ្នឹងប៉ូលីសនៅណាវិញអាហ្នឹងប៉ូលីសព្រៃហោគេថាព្រៃហោទឹកដីព្រៃហោចាគេថាទឹកដីព្រៃហោលេចឥឡូវទីព្រមបន្ទោគេអាចធ្វើការទៀតចោះអញ្ចឹងឲ្យចឹងចាំប៉ូលីសមកវិញណាវិញចាប៉ូលីសព្រៃហោបងចាំមិនព្រៃហោវិញអត់អីអត់អីមានទេប៉ូលីសព្រៃហោមែនចាចាបងចានឹងឯប្រិមត្តអ្នកស្ដាប់ ABC កម្ពុជា 107.5 ដែលយើងកំពុងតឡាយចូលក្នុងភេក ABC Cambodia គឺកាលណៃប្រទេសឃើញសាកសពមិនដឹងតើជាសាកសពមនុស្សឬក៏ជាសាកសពសត្វទេប៉ុន្តែដូចនិយាយចឹងស្លាប់បាត់មានកៅប៉តជប់ពេញថងនឹងហ្មងហើយមានសំដៃដែលគេថងនៅមាត់ថងនៅក្បែរហ្នឹងក៏មានសំដៃមួយខាងដែរទីតាំងហ្នឹងគ្រាន់តែទីតាំងប្រទេសឃើញសពប៉ុន្តែកន្លែងដែលគេបោះចោលសពវាឆ្ងាយពីនឹងប្រហែលជា100ម៉ែត្រទៅត្រូវបានសត្វវាអស់យកមកចោលនៅហ្នឹងហ៎បងយូមែបងចាំតិចយោបងចាំតិចទៀតបងតិចទៀតប៉លិសមកដល់ហើយបងខ្ញុំចាំដូចប្រិមិត្តចឹងណាពីណាគេជិះម៉ូតូមកហ្នឹងមែនប៉លិសផងគុំថាពើប៉លិសមានប៉លិសវាហោមកថាពើនេះចង់យឺនតៃទៅពីបងម៉ៃស្គាល់លេខមេប៉ោះមែនបងអត់ខ្ញុំតិចលេខទូខ្ញុំមកមេប៉ោះមេប៉ោះឈ្មោះតែទៀតចាអូយកណ្ដំឆាមកាប់ឆាមប្រិមិត្តចុងភ្នែកអឺនឹងហើយប្រិមត្តប្រទេសឃើញសាកសពនៅខាងភូមិព្រៃហោលិចឥឡូវយើងសូមបដូរទីតាំងម្ដងទៀតដោយសារសមត្ថកិច្ចនៅខាងព្រៃកពឹសក៏ថាមិនមែនទីតាំងរបស់គាត់ទេមែនកន្លែងរបស់គាត់ទេគឺនៅក្នុងភូមិព្រៃហោលិចសង្កាត់ព្រៃហោក្រុងតាខ្វៅអូយខ្ញុំស្រេកទឹកមែនតើនេះបើឡាយនឹងភេកវិញមកអូនគេកំពុងមើលឡាយវិញវាយ៉ាំនឹងអបងលីនៅម្ដងភូមិព្រៃហោលិចបងភូមិព្រៃហោលេខសង្កាត់ព្រៃហោក្រុងតាខ្នៅបងសុំប៉លីព្រៃហោវិញបាទព្រៃហោហើយតេតងមកព្រៃហោសុំប៉លីព្រៃហោវិញនេះតំបន់ព្រៃហោប្រិមិត្តម៉ែប៉លីសង្កាត់ព្រៃកពឹសទេអូយប៉លីយូរមែនហ៎អត់ស្រ័យទេបងអើយហ៊ានស្រ័យទេអរហ៊ានស្រ័យទេព្រោះដោយសារនេះជាការងាររបស់ប៉ូលីសបងព្រោះយើងអាចទៅស្រ័យវាបានទេណាបងស្រ័យឬក៏ប្រុសអត់តន់ដឹងទេបងអត់តន់ដឹងថាស្រ័យឬប្រុសទេបងនេះប្រមាណឯគាត់នៅក្នុងភូមិឃុំបងនៅនឹងគេហៅភូមិអីគេសកាត់ភ័យកពឹសមែនបងអឺហើយប្រជាបរតថានៅក្នុងភូមិណាសកាយសកាត់ភ័យកពឹសហើយភ័យកពឹសព្រះថាសកាត់ភ័យហោហើយសកាត់អីពិតប្រកបទៅអូចឹងបងឯងអូនៅក្នុងភូមិព្រៃហោអីគេបងភូមិព្រៃហោលិចបងឯងអូយបងអញទិញទឹកឲ្យប្រាប់ខ្ញុំហងងល់បងអើយបែរមកខ្ញុំសោកនឹងទុំជង្គង់មែនតែនហងឯងសុំសួរមួយមើលឡាយតមែនតែឡាយតបងឡាយតហៅមកយកលុយវិញបានលឿននេះបងប៉លីគេធ្វើការហើយបងបន្តប៉លីចឹងបងណាជើងឃើជើងទៀតចាំឡើងងុយគេងហើយចាំតិចហ៎បងពួកខ្ញុំតាក់តងទៅហ៎បងអាគេតែងទឹកអាយទៅបងអាតែងទឹកហ៎បងអាអង្គុយសិនណាបងចាំតិចទៀតចូលឲ្យចាត់មើលបង
ចង់ដឹងណាថាជាអីម៉ែខ្ញុំចង់ដឹងនេះតាព្រះមនីសិស្សបជាបរតនៅក្បែរហ្នឹងក៏មកមើលគ្រប់គ្នានោះមកទៀតឯនោះអត់តន់អាយស្រីថងបានឯចាំសមត្ថកិច្ចមិនប្រិមិត្តនៅក្នុងភូមិព្រៃហោលេខសកាត់ព្រៃហោក្រុងតាខ្មៅខ្ញុំអស់ power ហើយបងទោះបីជាមិនមែនជាសាក់សពណាក៏បើជាវាមិនមែនជាសាក់សពមនុស្សក៏ដែរក៏ ABC ព្រមធ្វើប៉ុមមិននឹងដែរដោយសារតែប្រិមិត្តរបស់យើងក៏បានប្រទះឃើញសាក់សពហ្នឹងគឺនៅក្នុងភូមិព្រៃហោលេខសកាត់ព្រៃហោក្រុងតាខ្មៅអូនរត់ទិញទឹកញ៉ាំសិនទៅអត់អាចទិញទឹកបានទេបងព្រោះនៅនឹងវាឆ្ងាយពីកន្លែងលក់ទឹកហ៎បងអីគេនឹងបង Mario Cambodia Real វាអាចជាសាក់សពពីម្ដងជាសាក់សពមនុស្សឬក៏សត្វទេបងតែ ABC សុកចិត្តធ្វើព័ត៌មានណាបងទោះបីវាជាសត្វក៏ដោយគេ ABC ព្រមធ្វើព័ត៌មានដែរតែយើងបានដឹងច្បាស់តែវាជាអីពិតប្រាកដហើយខ្ញុំអត់តអាចចូលទៅចិត្តបានទេព្រោះដោយសារតែសាក់សពនោះវារុំដល់តកៅហ៎បងវាតកៅហើយនៅខាងក្រៅនោះគឺមានអ៊ុយភេខ្លាន់មកទៀតនឹងឆ្ងុយអើបងមិញនឹងវាដាច់ម្ដងដោយសារតាទូសាប់ខ្ញុំវាក្តៅពេកឥឡូវខ្ញុំនៅចិត្តខ្ញុំនៅចិត្តសាប់ហ្នឹងហ្មងនេះហើយខ្ញុំសុខចិត្តអង្គុយនៅចិត្តសាប់ព្រោះដោយសារតាវាត្រជាក់ហើយវាអាចទូសាប់យើងវាក្តៅបានអត់អីទេបងអត់អីទេខ្ញុំអាចទ្រាំបានបងទោះបីក្តៅក៏ដោយប៉លីអត់តន់មកទៀតអត់តន់មកហើយបងព្រោះដោយសារមិញខុសទីតាំងមិញប៉លីព្រៃកំពឹសមកម្ដងតានេះទីតាំងនៅក្នុងភូមិព្រៃហោលេខសកាត់ព្រៃហោក្រុងតាខ្មៅបងខ្ញុំសុំទឹកម្ដងមកបងសុំទឹកម្ដងមកបងដល់តែទឹកមកអូយអរគុណហើយបងក្តៅពេកពេកមិនឲ្យខ្ញុំតើអត់មានទឹកខ្ញុំញ៉ាំលេងទៅរួចទេអរគុណណាស់អូនចត្រានេះអ្នកប្រទេសឃើញឥឡូវទិញទឹកឲ្យទៀតអកាលណៃប្រទេសឃើញសពបងបាទតកៅសត្វហើយអូតកៅសត្វវិញបងឯងព្រែមកថាតកៅវាសត្វអញ្ចឹងមកមនុស្សស្លាប់វាចាញ់អីគេវិញវាមានតកៅអត់មនុស្សស្លាប់ក៏មានតកៅដែរបងថាពុះសោមដៃពុះក្មេងមែនណាចាវាពាក់សោមដៃវាអត់ឲ្យពលិពនិតកប់ចៃឃើញពីដៃដែរចាបងអូអូមិនបាច់ចូលរួមដោយការមើលតែគាត់គាត់ឲ្យឡាយគាត់ទេគាត់មើលមកម៉ែញ៉ៃម្ដងទៀតញ៉ៃមកឡាយមកញ៉ៃម្ដងទៀតអត់ឡាយទេបងអូយបងឯងយកដាក់មកជុលមែនចេះតាភីងលើភីងលើអសហ៎ពីប្រតាមនឹងទៅពួកនេះគេដឹងថាអីអីតិចជា 107.5 ភីខ្លាន់ហើយភីខ្លាន់ហើយពេលណាប៉លីមកដល់លោកឯងលោកលពូសមត្ថកិច្ចបានកំពុងតែមើលការ live នៅក្នុងផ្ទៃ ABC Cambodia ជួយអញ្ជើញមកដល់ផងគឺករណីប្រតែឃើញសពlive 2ដងអូ live 2ដងព្រោះមុននឹងក្តៅទូរស័ព្ទវាចង់ផ្ទុះហ្នឹងអញ្ចឹងវាដាច់ហ្មងហ្នឹងហើយប្រហែលមកជួយ share បន្តទៀតផងដែលពួកយើងអត់ទាន់បានដាក់ចំណងជើងទេព្រោះដោយសារតែក្តៅខ្លាំងពេកអត់ទាន់អាចចុចទូរស័ព្ទបានបងអត់អាចហែកបានទេបងចាំប៉លីមកដល់សិនបើយើងអាចធ្វើកសោវិច័យបានណាបងបើយើងហែកយើងហែកទៅវាអាចមានរឿងអីកើតឡើងមួយផ្សេងទៀតបើវាជាសពហ៎វាអាចពាក់ព័ន្ធជាមួយកាយដែរកាយអីចឹងហ៎បងទៅយើងចាំប៉លិសម្ដងសិនបងផ្លូវនេះផ្លូវជីតាណាវិញបងនេះផ្លូវនេះនេះចេញទៅក្រាសាំងយហេងអូក្រាសាំងអូប្រិមတ်ខ្ញុំដឹងហើយទីតាំងដែលលឿនបំផុតក្រាសាំងដីយហេងតែវាឆ្ងាយពីកន្លែងដែលប្រទេសឃើញយ៉ាងដែរនេះផ្លូវដែលកំពុងឡានពងចរចរាចរនេះអត់តន់ស្រ័យបងអត់តន់ស្រ័យចាំតិចទៀតបងតិចទៀតអូកន្លែងក្រាសាំងដីយហេងចាស់ចង់ផត្រង់មកប្រិមត្តឃើញផ្លូវហ្នឹងទលាដែរតាអាហ្នឹងមកផ្លូវក្រោយណាមកផ្លូវមកវិញយើងជិះតាមខ្លោងទ្វារវត្តកុកកលួចូលមកក្នុងប្រហែលជា200ម៉ែត្រដែរប្រិមត្តមើលស្ដាមដៃមានផ្ទះប្រជាពលរដ្ឋមួយមានតូបមួយមានម៉ូតូញ៉ាំមកគ្រឿងតែប្រិមត្តជួយបដាមផងម៉ូតូខ្ញុំដាក់នៅមុខជួយមើលផងហ៎បងចាមានតែមកគ្រឿងហ្នឹងផងអូយបងនេះអ
ប្រិមត្តក៏ខមមិនច្រើនក៏ថាប៉លិសយូរម៉ែបងខោះទីតាំងមិញប៉លិសម្ដងហើយបងនៅក្នុងភូមិភ័យហោលិចសកាត់ភ័យហោក្នុងតាខ្មែរខេត្តកណ្ដាលប្រិមត្តបើលើសលេងខ្ញុំបានថាខ្ញុំស្អកមែនតើណាឥឡូវខ្ញុំនៅនិយាយបានទេប្រិមត្តវាក្ដៅខ្លាំងពេកប្រិមត្តក្ដៅហ្មងអូយអត់អីទេបងអរគុណច្រើនក្រនអីបងអូយខ្ញុំអានប្រិមខមមិនប្រិមត្តច្រើនណាសៀវប៉ាជួយអានហងជួយឆ្លើយតបមួយគាត់ហងប៉លិសអីមិននៅអតឡាណូស៊ីងលអ្នកបោះចោលនឹងបើដឹងចេញមកមកឬក៏ទុកឲ្យឆ្ងល់អាលិនសែឲ្យបងយូរីឆៃលោកប៉លីអើយយូរម្លេះអពុនវិតប្រពន្ធវិតបើខ្ញុំនៅនឹងវិញណាទុកឲ្យខ្ញុំអ្នកស្រាយឲ្យខ្ញុំទទួលខុសត្រូវបើប៉លីយូរយ៉ាងនេះអូយអត់កើតទេអូនអរគុណសម្រាប់ទឹកចិត្តអូនអាកាទឿខ្ជូតចាខ្ញុំអានតាមអសរគាត់ទេណាមិនដឹងថាម៉ោងហ្មងទេបានមកបងរដ្ឋាសៀងមិនថាសមត្ថតកិច្ចមកហើយបងសមត្ថកិច្ចមកមិញហ្នឹងគឺសមត្ថកិច្ចប្រែកកពឹសប៉ុន្តែខត់តំបន់ខត់ទីតាំងដល់អញ្ចឹងក៏អាចធ្វើការបានដែរបងខត់កន្លែងណាសម្រោះក្រនមកហែកចង់មើលក៏យូរដែរអ្នកចង់ឃើញចិត្តដាច់ខ្យល់ហើយចាំមើលរត់សំអន់សពច្រកបានឬក៏អត់ឆ្រក់មកផងបងនេះសពឯទួយតែមួយមិនដឹងជាសពខ្មែរឬសពសត្វផងបងអបងចន្ទថាសួស្ដីសំឡេងដូចដាក់ដែរឃើញសំសួរមួយឈ្មោះអ្វីដែរអ្នកកាន់ទូរស័ព្ទអតីបងអតីរាជនីដួងចិត្តលោកពលពូប៉លីសនឹងយូរម្លេះសុភីហាយហាយសុស្រីបងកាលីងបាប៉លីសប្រទេសគេមកតាន់ចិត្តហើយកំពតោប៉លីសបងកំតាន់អាប់តោលពូសមត្ថកិច្ចបងចាំតិចទៀតចាំមើលតាំងពីអ្នកមើលមិនតាន់បាន200អ្នកឥឡូវ940អ្នកហើយមិនតាន់ស្រាយយូរម៉ែប៉លីសចាអីគេបងផតិច16000អឺហៀវ៉ាន់មិនគួរយកមកបងចៅអញ្ចឹងទេបើជាសត្វឬក៏កូនក្មេងក៏ដែរមិនគួរដាច់ធម៌មេត្តាយកមកបងចៅអញ្ចឹងដែរបើនៅមានសត្វធាតុជាមនុស្សមានអារម្មណ៍ឈឺចាប់យ៉ាងហោចណាស់គួរតែជីកដីកប់ឬគ្មានអ្វីសាហាវជាមនុស្សទេចាធ្វើជាមនុស្សល្អឈ្មោះថាធ្វើជាមនុស្សល្អរហូតមិនក៏មិនដឹកទៅឲ្យប៉ូលីសទៅអីបងដឹកឲ្យប៉ូលីសមិនកើតបងសាកសពហ៎បងជីណាវិនអីគេនឹងបងអើប៉ះតែឃើញសាក់សពបងយកតនឹងថាជាសាក់សពសត្វឬក៏មនុស្សហីបងអូខ្ញុំខ្សោយទឹកខ្សោយទៅស្អកកពេកចឹងមកពីសត្វដល់ទឹកញ៉ាំផងអូនចាអរគុណបងម៉េងហន់នៅណាបងនៅក្នុងភូមិប្រៃហោលេខសកាត់ប្រៃហោក្រុងតាខ្មៅខេត្តកណ្ដាលបងនៅទីណាចាយអូយបងអាយចេះធ្វើបាបប៉លីសហីបងប៉លីសតិចទៀតបានមកបងអូខ្ញុំស្រែកទឹកខ្លាំងណាស់បងអឺណែណែបងប៉ះហើយជាសត្វហើយបងមិនមែនមនុស្សទេបងប៉ូលីសធ្វើការយូរមែនលោកព្រះអូយមានរឿងអីគេនឹងបងប៉ូលីសអត់មានលុយមកយូរចឹងហើយអូប៉ូលីសយូរមែនសឿប៉ាតែសួរប៉ូលីសមើលតាមមកដល់ហើយមកដល់ហើយប៉ូលីសកំពុងហូបបាយអូប៉ូលីសកំពុងហូបបាយថតចិត្តមកបងអើយហ៊ានថតចិត្តទេព្រោះរូបភាពវាអាក្រក់ពេកបងសាច់សោះឡាយប្អាដែរអឺប្រិមត្តខ្ញុំសូមឆ្លើយតបជាមួយនឹង comment ប្រិមត្តឈ្មោះថាហ៊ូសៀមបងទោះបីជាវាជាសត្វណាបាយសួរចិត្តអ្នកនៅម្ដុំនឹងមើលបើជាសត្វក៏គាត់ឲ្យគួរណាបោះចោលអញ្ចឹងដែរត្រូវអត់បងត្រូវអត់ត្រូវព្រោះអីទោះបីជាវាជាសត្វណាក៏គួរណាមកបោះបងចោលវាអញ្ចឹងដែរបងគួរយកទៅកប់ព្រោះបងឯងដឹងអត់បើសិនមកក្នុងនោះជាក្មេងបងមានអារម្មណ៍សោកស្ដាយបើសិនមកយើងទុកប៉មីនឹងចោលបងអានេះគាត់ជាកំណត់របស់ខ្ញុំផ្ទាល់អញ្ចឹងប្រិមត្តក៏ចង់ comment ថាមិនគាត់អីដែរបងអរគុណសម្រាប់ការ comment បងអត់ផ្អាហងបងគាត់ទៅជាខ្សាក់សមតែបើជាជាសត្វក៏យើងត្រូវកប់វាចោលដែរបងហើយវាមានស្រមដៃទៀតដែរបងខ្ញុំអត់បានធ្វើប៉មីនេះផ្អាគេបងគាត់ជាប៉មីនេះយើងចង់ច្បាស់ទាំងអស់គ្នាថាវាជាសត្វឬក៏មនុស្សត្រូវអត់បងប្រហែលចត្រាខ្ញុំមកកាន់ជើងឯងថាអត់ក៏ថាចេះក៏ថាឡាយផ្អាគេអញ្ចឹងសាក់សពសត្វនឹងនឹងឲ្យបងឯងមើលហើយគាត់ក៏មិនថាប្រហែលជាសត្វឯងនាំគ្នាផ្អើទៅអីមែនតាឥឡូវចាំតិចទៀតបងប៉លីសមកអញអត់តន់ច្បាស់ហើយបងអត់តន់ហែកបានទេបងបឋមសិនបងបឋមសិនបងបងទឹកមកណាបងអត់ដៃស្រ័យបានទេមីងព្រោះបើយើងស្រ័យទៅវាប៉ះពាល់ដែរបើវាជាខ្មែរចាបងចាហើយបើសិនមកពីដូវវាដាក់ចឹងខោតែធัวបងត្រំត្រូវហើយអូនចាបងចាអឺបងបារាគាត់សួរក្នុងឡាយអូនសួរប្រាប់គាត់តិចក្នុងឡានយើងឡានអណ្ណណាអូនមិនថាមនុស្សឬសត្វអណ្ណទាំងអស់នេះបងប្រោះចត្រាអណ្ណមកឆោចិត្តបងតិចមុនតបងអណ្ណឃើញសពហ្នឹងអណ្ណស្ទាបទៅវាឃើញអីគេអូនប៉ះក្បាលចាអីគេទៀតប៉ះក្បាលប៉ះជើងចា
ចុះលូខ្វាឆ្កែអាឡាទីហោះអានឹងសាដល់ណៃកិនមិនលូខ្វាឆ្កែជុំឆ្កែណែអាឡាទីហោះបងណៃឃើញអូនណៃអូនណៃជាម្ចាស់សត្វឆ្កែមួយក្បាលឲ្យឆ្កែនឹងស្លាប់បងណៃយកតកប់អត់យកកប់អូនណៃគាត់ដាក់ទុកថាអញ្ចឹងត្រូវអត់ចាប្រៃមើលសុំតែខ្ញុំកិនអញ្ចឹងដែរគឺខ្ញុំកិនអញ្ចឹងដូចគ្នាសត្វកណៃបងថាសត្វឯងយកទៅខ្លាញ់បងចាអូយអរគុណច្រើនបងអរគុណអើយបងខ្ញុំឃ្លានលុយមកខ្ញុំវិញផងបងអស់មែនបងអូចាអស់សៀវភៅយកមកដប់ហ៎អូនអត់ទេប្រិមត្តអូជួយបងឲ្យផងបងជួយបងឲ្យផងខ្ញុំសាច់ខ្ញុំនិយាយលេងចាញ់ឲ្យប្រិមត្តណែណាបងស្រីនៅខាងភូមិព្រៃហោលេខសកាត់ព្រៃហោក្រងតាខ្មៅបងអរគុណច្រើនបងអរគុណចាញ់ខ្ញុំសូមញ៉ាំទឹកបន្តិចសិនឯងព្រៃហោលេខបងបងជួយមើលម៉ូតូខ្ញុំផងបងឡាយបាត់តោបាទបាត់តោអាលីអូយអត់ទេបងកុំຫມាច់ទេមិនមានគេដាក់មជុលទេតោះមានគេដាក់មជុលហ្នឹងប្រែមិនស្អាតអូខ្ញុំហត់មែនតើខ្ញុំហត់ហើយសោះវាក្តៅពេកព្រមសុំទោសមែនតើខ្ញុំបញ្ជាក់ទីតាំងម្ដងទៀតចាំខ្ញុំឲ្យធីមការងារចូលតភិងទីតាំងនៃប្រទេសឃើញគឺនៅក្នុងភូមិព្រៃហោខាងលិចសកាត់ព្រៃហោក្រុងតាខ្មៅឥឡូវអូនណៃជួយកាន់បងសិនបងសួរកំណត់ប្រិមត្តឥឡូវចាំបងខ្ញុំសួរតិចបើសัตว์មកឯងຕົកចោលចឹងអត់សัตว์ជុំជុំបងចោលណ៎ឃើញអាប្រិមត្តបើសัตว์ណាអ្នកមានចិត្តណាគាត់យកតកប់ចោលហើយគាត់មិនមែនយកមកຕົកអញ្ចឹងឯងយល់ឡានចាឲ្យទាំងអស់គ្នាចង់ដឹងថានឹងជាសัตว์ឬក៏មនុស្សហើយទាំងអស់គ្នាដែលគាត់នឹងដឹងណាត្រូវឯងបងផ្ទះខ្ញុំសัตว์ក៏ខ្ញុំមិនអាយប៉ះប៉ះប៉ះថាដែរត្រូវបងត្រូវអត់អីទេបងមែនខ្ញុំទៅប៉ះពាល់មួយប្រេះមិនដឹងគាត់ខមមិនឯងចង់បង្ហាញថាអារម្មណ៍អ្នកដែលកំពុងធ្វើការហ្នឹងបងទោះបីវាជាសត្វក៏ដោយតែសនំពណ៌នេះជាការសនំពណ៌ក៏មកបោះបងចោលអញ្ចឹងហ៎បងអាទីហោះវាជាមនុស្សវាយគិតមិនអឺណៃជាមានរឿងប៉ុណ្ណឹងហើយប៉ូលីសមានអារម្មណ៍លេបបាយរួចដែរវិញធ្វើជាប៉ូលីសខ្លាចគេមើលថាប្រជាពលរដ្ឋហើយយូរម៉េះចង់ដឹងឡើងធុញអូយបងរាជនីដងចិត្តចង់ដឹងឡើងធុញហើយបងអត់អាចឆែកមើលបានទេបងចាំប៉ូលីសមកដល់សិនបងបងសុំទឹកវិញមកបងហើយជួយបើកកំហងវិញផងបងចាំអូនមើលតើបងអូនឯងឃើញសាក់សពហ្នឹងអូនឯងឃើញលឺថាមានសាក់សពហ្នឹងឃើញនៅកន្លែងណាផ្សេងមែនអត់ដែលគេអស់មកដល់ហ្នឹងបាទៗនិយាយមកអូនបងខោយបងបងថ្លៃខ្ញុំថានៅនោះអូនៅខាងនោះចាហើយថ្ងៃហ្នឹងមកឃើញនៅកន្លែងវិញចាអញ្ចឹងមានន័យថាវាមានអីអស់មកហើយប្រហែលជាអាចឆ្កែពណ៌មកប្រិមិត្តចាអត់ទេខ្ញុំនិយាយមែនខ្ញុំសុកចិត្តឆរកាដាថ្ងៃបើសិនបើជាសัตว์ឆ្កែក៏ខ្ញុំអស់ចិត្តដែរប្រិមត្តជឿអត់បើជាឆ្កែក៏ខ្ញុំអស់ចិត្តដែរតែបើវាជាមនុស្សហ៎ខ្ញុំអត់អាចຕົកចោលបានទេនិយាយទៅសម្រាប់ខ្ញុំបើជាការប្រលូតកូនក៏ខ្ញុំអត់ចង់ឲ្យប្រលូតកូនយកបបបងចោលចឹងដែរអ្នកឯងប្រលូតកូនអ្នកឯងធ្វើបាបក្មេងម្នាក់ឯងអានេះជាពណ៌មានបឋមអ្នកឯងយកទៅចោលឬកប់ទៅឬក៏បោជានៅវត្តទៅក៏អស់ចិត្តដែរតែអ្នកឯងបើសិនបើជាក្មេងមែនណាអត់ណាមកយកបងចោលចឹងទេចានឹងកំណត់បងឯងត្រូវអត់បងចាតែអត់គួរណាបោះចោលអញ្ចឹងឯងបងអើយជឿខ្ញុំទៅអញ្ចឹងឯងខ្ញុំសូមដៃទៅឲ្យចោលមែនហ្នឹងខ្ញុំមកអាចសូមដៃនឹងខ្ញុំទៅស្ទូចអាចអត់លុយអត់មកទិញឯងទុកដោះស្អីខ្ញុំមកមកស្ទូចទៅយកបោះចោលខ្ញុំមិនទៅខោបែងអឺទូសាច់ខ្ញុំអត់ថ្មអីមែនយូរនៅមួយចំណាមានវាចាទូសាច់ខ្ញុំអត់ថ្មអីប្រិមិត្តតិចទៀតវានឹងរលត់ហើយឲ្យរឺទុំថ្មអាទូជួយគាត់ពីមានមានមានតែគេមានផៅបែងហ្នឹងមកតាក់ហ្នឹងមកមានអត់មានអត់លោកមានថ្មគូលអូយអត់កើតទេឆ្កែពណ៌មិនរួចទេធំណាស់សម្រាប់សិនទៅមីងក្មេងសេកាអត់អីទេអូនសៀវប៉ាអត់មានផៅបែងទេអឺខ្ញុំអត់មានផៅបែងទេប្រិមត្តអើយអត់ថ្មឯងគេនៅចិត្តនឹងយកផៅបែងខ្ញុំតិចមកអីប្រិមត្តដល់កំប៉ុងមើលការ live នេះផ្ទះនៅចិត្តនឹងយកផៅបែងខ្ញុំផ្សេងផ្លែតមកអីខ្ញុំសុំប្រហើយអឺផ្ទះគាត់នៅនេះអត់បានយកញ៉ោតែខ្ញុំនៅនោះហ្នឹងគេចុះមិនបានបងហ្មងសួរបងថាខ្ញុំផងហ្មងតិចបងទៅជួអត់មានទេប្រែមិនដែលគាត់រស់នៅម្ដុំវត្តគោកអលួមានផៅបែងខ្ញុំសុំខ្ចីសិនមកអីព្រោះទូសាក់ខ្ញុំអស់ថ្មអីចិត្តអស់ថ្មឡើងបានឡាយអីហ្នឹងហើយប្រែមិនកណៃប្រទេសឃើញសាក់សពតែយកអត់ដឹងថាជាសាក់សពក្មៃឬសាក់សពសត្វទេយកអត់ដឹងច្បាស់ហើយប្រែមិននៅក្នុងភូមិព្រៃហោលេខសកាត់ព្រៃហោក្រុងតាខ្មៅអូយប៉លីយូ
nâng ngay ở mình chúng ta vì đã tay kim cái thang ở đây một viên khỏi ta chỗ cọp ta cho bên chàng miền bài mà cho ăn hay thăng mà cho ăn bài ta co cha con chờn bông hả mà phải biết đây chìm tao từ giờ mà chìm tao từ giờ ổn vậy tao thêm ca nghe ở tục chào này hả ôi tự do là nãy các bạn này tao bột xây kia sân mà bây giờ mà nãy cái này các bạn đang miên phao bé nhưng xong xây mình ta nó ở thơm hòa lý nha nè chà chất ở thơm hòa nâng bồng chào mơ lắng hát hai bồng nâng hai bồng chào mơ tự ngọt nha bồng bố lý tục ở chân hòa đi chung bình cả lại đại dương bà ta khinh sóp cái đầy viên sẽ sao mơ mộng nẻ lại phong mà anh mơ ấy bông cái đai nơi cái nông phun phải hôn lên sạc cắt phải hôn cái nông tắc khăn ai bông nâng ai bông phải lì hình chú tí kia bông chăm tí kia bông tí tí phải lì mẹ đó lên phải lì đây mẹ ớt tế bông phải hai phải lì cái bông chìm tơ mà sớm sớm con chìm tơ lại cái đá mùi mùi bông chăm tí kia bông nó tí tí phải lì mẹ đó lên bông ngay bong chạm tay cái bong, bây giờ mình xông xông môi nè, cái cái mai bọt coi cái lỗ nhung xông xong bánh sơn ma nó phổi lỗ bị ớt mò lính móng ấy, trong ca lai cái thời tiết ai đứng bắt đai phổi nó sao ớt mò. Nhung nơi phun phải hôi lên sạc cắt, phải hôi ớt tay mà to nhung nào một ta bong à? Chà, nó một cái mèo mà cái đường nó hông. Tay bong, nhung tranh ma bắt toàn hai bàn giờ phao bánh mau tay mình để sao bắt toàn bánh hiện là khinh ha. Thơm mò nhưng bị bênh đai hả? Tại đại sao thơm mò bông là vi lai hình dư đai á. Ôi bông xong chơi phao bấy mà bông lại nơi chất năng. Khăn xoay vậy ta bông, khăn xoay phía em ơi ta. Nó khăn không phôn phải hô lên sạc phải hô khăn tạc mà ừ. Đó nó bởi lý nâng ấy bông, bởi lý ở tao mà đo lòng bông. Nâng ai cả này bởi ta khinh xa xa tỷ rũ bông mình bởi thông để tự tụ mà nâng. Cơ nó không phụng phải hôn lấy sạc phải hôn cơ nông tạc mà ạt ấy á bông, ấy cả đá cả ABC thơ bông mình là bông tụi bây vì chỉ sát tụi bây vì chỉ ấy cả đòi nâng ấy bông chăm tích cái bông mà anh thầm thú nhóm này sơ cả đá chăng chơi chăng gì ta ai mình xoa mỏng ấy khmer được chạ ạt tế bông, con khmer mà vì chỉ khmer mới con khmer nha bông mày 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 sắp tiệt ruột mẹ bông, po miền bắc tham bông ở đó nên ta chỉ sắp tiệt ruột chỉ sắp ấy á bông, chạm tích sân bông chạm tích, ở đây ở đây, lại nhôm xong xô pre mà đại cả bông từ mới can lai nè á, và hai chiếc mà khe chiêng, và sân ba đồng khan, và lấy pẹp bông chỉ mới cạn này nằng, ABC xong tô tục môn, ABC bắt chiếc đồng khan men, phù đại sa ABC chăng nó thay vì chỉ ấy kê nằng thong thong nằng bông. Chăn xiềng khiêm tha non nó miên cương non sạn bông tụi bây chỉ biết chỉ ấy cả đa cái ABC phẩm thôi ca lai đây bông nâng ấy bông tụi bây chỉ biết chỉ non thăng nâng biết chỉ sát biết chỉ cương khác biết chỉ ấy cả đa cái ABC phẩm thôi ca lai đây đầm bây giờ chặt play mà để con bắt đầu bao miếng bao nhiêu á có khơi có con tục chào đây bọn này khá với nhá anh ấy còn ham nè đã con mua chùm được để con khơi nhé con giờ tao có ba đây con mình chắp bà rong thang nó chị ấy không bà lấy mau ta bông ơi bà lấy mau chơi vô bà lấy mau anh ôi mình là cái miên phao bé nó chân đang ấp bên mận tí tiết cứ nhom ba chị tu sao nhom ấp thơm ơi à tay bông bà lấy con hiện ngay tí cái bông ôi bà lấy miên phao bé chơi bà lấy sân nâng ai bông bà lý mau ai bông bà lý mau là nâng ai bông nô bà lý mau nô bà lý hả ừ bà lý chi lan tiết
អត់អីបងខ្ញុំសុកចិត្តត្រូវមាត់ប៉លីសអត់អីប៉លីសស្ដីអើក៏ខ្ញុំស៊ូទ្រាំត្រូវមាត់ប៉លីសប្រែមាត់ខ្ញុំនិយាយមែនតើបើប៉លីសស្ដីអើខ្ញុំក៏ខ្ញុំទទួលដែរអត់ទេរំខានគាត់ហើយបងប៉លីសមកហើយណាបងជីឡានមកទៀតហើយបងក៏ជីឡានមកហ្មងប្រែមាត់នឹងហើយបងខ្ញុំសង្ឃឹមដូចគ្នាតែប្រហែលមិនណាបើវារត់ក៏ដោយសារទូសោខ្ញុំអស់ថ្មដែរបងពូមានផៅបែងអត់ពូអូប៉លីខ្ញុំមកចោះអត់អូអត់ពូឯងមើខ្ញុំសាក់ថ្មពូធ្វើមកយ៉ាឡូវប៉លីមកហាជិះយោអត់ដឹងថាអីគេដឹងថាខ្មៅតែដឹងថាពូស្មៃមិនដឹងខ្លួនស្មៃក៏មិនដឹងតើណាបាទតើណាខ្ញុំមិនដឹងថាពូស្មៃក៏ស្ទាបមកទៅពូឃើញក្បាលហ៎ពូអាចហែកមើលបានអត់ពូបើមានសំដាយអាចហែកបានអត់ពូអូហែកសល់វិឆៃមកទៀតពូហ៎បាទឲ្យគេមើលមកពូយើងមកនេះយូអត់ពូតែមើលចាំចាំនេះឡើយនេះចាំមិនខាងណាគេស្ទាបដឹងហ៎មិនដឹងអូនអូនមកអូនមិនស្ទាបឃើញអត់អូនស្ទាបប៉ះស្វាមកមកមកបាទបាទដូចមនុស្សហ៎សមត្ថកិច្ចមកដល់ហើយប្រហ្មិនបង ABC ដូចខ្ញុំនិយាយចឹងព្រឹងអីក៏ដោយ ABC សុកចិត្តទទួលខុសត្រូវបើវាមិនមែនជាមនុស្សហ៎បងតែដោយសារតែយើងសង្ស័យបងជាការសង្ស័យបើសិនបងឯងសង្ស័យរឿងមកអីមួយបងឯងចង់ដឹងហីត្រូវអត់បងមានសង្ស័យថាខ្មោចកូនក្មេងឲ្យច្រកបាយមានឲ្យគាត់មកដល់ហើយការហាត់តែគាត់ពូមានផៅបែងខ្ញុំសង្ស័យសិនមកពូអូនោះប៉លីសមកឲ្យប្រិមត្តប៉លីសមកឲ្យអត់តន់ដឹងដែរពូតែគេស្ទាបទៅឃើញក្បាលមិនយកអត់តន់មានបើមើលខ្ញុំរីតែអត់តន់មេភូមិមកបើមើលហើយមិនចាំមើលខ្ញុំរាយការណ៍ជូនមេវិញអូនៅក្នុងភូមិប្រៃហោតែសកាត់ប្រៃហោក្រងតាខ្មៅបាទមេបាទអរគុណមេខ្ញុំចាំខ្ញុំចាប់តន់មេអូនោះផៅបែងមកតន់ឯងប្រិមិត្តហេងវិញឯងបានមើលទៀតហើយអូអាវអូនខ្លាំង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 បាក់តាយូមកចាំអ្នកធ្វើកសោវិច័យមកដល់សិនបងលពូសមត្ថកិច្ចលពូមេប៉ោះគាត់ចេញមកដល់ឡៃហើយកំពុងតែហៅខាងផ្នែកធ្វើកសោវិច័យមកប្រិមិត្តអត់តែឃើញតាសពអូនដឹងជាសាក់សពសត្វឬក៏មនុស្សហើយអូនចាំតិចទៀតដឹងហើយអូនអូនផៅបែងអត់មានផៅបែងហ៎អឺយកថងមួយអូនប៉លីប៉លីគាត់អាយបងប្អូនព្រោះតែប្រតែឃើញស្រ័យប្រិមិត្តយល់មិនដែរអូនឯងយកថងមួយមកគាត់មេប៉ោះណាគាត់មេប៉ោះតាអូនអត់ដៃមានថងមានថងយកមកស្រ័យមកនេះលើឡាយហត់ឯងញ៉ាំទឹកសិនអូសុំតោះមកទឹកបានញ៉ាំមកទឹកបានញ៉ាំមកប្រហែលមិនបានដឹងការប៉ះឡើយហ្នឹងឯងតាលើសុំអត់មូលមូលបងមូលមូលមូលប្រហែលមិនអាចសែបន្តទៀតដើម្បីចង់ដឹងថាវាជាអេប៉ិតប្រកបណាណាស្រ័យនេះតែចាំពីមកនឹងហើយឡាយអូយបេសប៊ុកតែលោកឯងសាយអូស្រ័យអត់មានឃើញមជុលទេតែនឹងស្រោមញ៉ាំពេទ្យស្រោមដៃពេទ្យចុចចេះណាគេដើរមកឃើញនឹងហ្នឹងនោះពូនេះគាត់ហ្មងតែមានស្រោមដៃអត់មានមាត់ទេអានោះមិនស្រោមដៃស្រោមដៃបាទស្រោមដៃនឹងយ៉ាងមែនមាត់ទេប្រហែលមិនឥឡូវបងអូនផងនៅប្រទេសឃើញក៏អ្នកស្រាយដែរអូនសាលពូប៉លីសមកដល់ហើយបងនេះមើលអាថងនេះមួយទៀតហ្នឹងអាថងនេះអូនមើលអាថងនោះតែខ្ញុំបានថាប្រឡាក់ស្រោមដៃ
ôi trai mà đây nhiều hụp phim nhau mà bà tôi tua gió à ơ ចាក់ទូឆ្លងមកទៅអឺមកទៅពូរសំដៃបាយម៉ាច់ម៉ាច់ម៉ាច់ប្រមាត់អត់តាអូយយកនៅតាមជំនួយតាមខាងហ្នឹងបងបងនេះប្រតិបត្តិមកបងគឺឲ្យសន្តានបានថាកូនក្មេងមែនបងបង ôm pro miền phải bay này bỏ sao đọc hiện rồi ôm miền phải mất cột ai bởi lý này bà quên ខ្វះតែខ្វះតែឃើញរូបភាពពិតដកទូរស័ព្ទចេញមកនិយាយប្រាប់ប្រិមត្តមកចេះឃើញចំណែនបាទសន្តានហ្មងដែរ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 ដែ
cho sẵn mà chào chăng ấy nè. Ừ nhóm ơi vậy bà đâu ơi. Nhóm ơi vậy bà đâu ơi. Cứ sẵn đây là chán đúng không? Mà nước thế. Sạ sọc cháy bà đây mất. Mình sạ sọc. À con là bốn xe mặt tất cả chân ta bánh hai. Hai nhau lần thua cáp bắt lại ta mà đoàn. Phụ lại sạ sọc nó cứ sạ sọc sọc cháy. Cứ nạ khăn khôn phải hôn lấy sạ cát phải hôn khăn tạc mạc bà đây mất. Phải hô lệch muối sẽ cắt phải hô cái đó tạc phát hai cả đá con là bu khang sẽ cắt phải cái bư con là bu ở mê bó nó khang sẽ cắt phải hô đây để con chơi mà đó lấy để con giấy chẳng tụi bây giờ chỉ sạ sắp sắt có ABC ở chất bây mật có ở chất đây không can lại là hô đọc bí khê chất bí khê bây mật chất bí khê vừa xì play chất ôn nà bông ở đây bông hướng chân chân nhập thời tạ tăng tập bí bó hay bông con đại cọp mặt màn ư hả lấy thơm mà giá mình là cái cọp à ไปเปื่อนรู้ยอดอ๋อรู้ยอดหายหนึ่งก็ว่าเนื้อสอนเพี้ยนเฮ้ยแล้วมันเคยชอบมาสกายยังไงชอบมาให้อ้อนไหนสกายสกายเมื่อช้าช้าแบบเพี้ยนเคยจืดสกายเออสองสายอ่ะเมื่อช้าสั้นอ้อนคนไหนเมื่อช้ามาดองเตี้ยตุ้มเจ้าข้าเมื่อช้าสั้นเพลย์มัดตอนเจ้าสกายติดมือtai giáp na ôi bằng anh nhom giáp mấy bông mà nhom mà thơ po mà yên bông nhom mày đang là sạch cay rồi sạch ấy bông sạch cay mến sạch cay phu nó đưa mày bông cháo đây chưa sạch cay tối mười sạch cay mà hai tên là mười sạch cay nâng ấy bông sạch sạch cay bôngนั่งไงบ้องใช่ขยมมันนัดกอดนั่นหมายก็ยมมาเช้าขณีเชิงปูไหวมาเมื่อสัตว์ไอ้กอมันได้ปูไอ้กอทำไมปลาเล็กกระปงมาโมเชมวยเดนอนนั่นแหละเออใช่นั่นแหละจะมาให้ยังไงจะมาให้ก็ได้สัตว์คือสัตว์สัตว์ตัวประมาทยมส้มเอาก้นละปูสมัติกัดข้างปีสัตว์สกัดไปฮอบละปูสังกัดแจ๊ะไปฮอบไอ้แกปูไปแจมน้องเตี้ยพุ่งไปฮอบไอ้แกแล้วขนมพุ่มแผ่ห่อสกัดแผ่ห่อครั้งตะขมาเปรมบัตรสมัติใกล้ก็มาด้านเหมือนนั่งไงให้มนต์นั่งกับเบี้ยข้างละปูสมัติใกล้สกัดแผ่กับปูก่อนเชิญมาได้สำหรับมาปอนเบี้ยนั่งก็การไหนไปตะขึ้นสะซับจีสัตย์เตจางนั่งไงนั่งไงจีการไหนขึ้นซับสกายเปรมบัตรยำอาจัดได้แล้วอาจัดไหนอาจจะได้เปรมบัตรอาจจะได้จังเงาส้มชมิบเลี้ยงอ้อก้อนแต่การเปรมบัตรได้กระปงตามนั้นครองเพลง ABC Cambodia พองได้แต่ก็กระปงเมื่อการไลน์นั่นคือการไหนเป็นแต่เคยสะสมนักครองพุ่มเผยเขาเลยสกัดเผยเขาคือจะสะสมสกายเตจ้าให้ปฏิเสธเพศกันมาดังเพศได้ผู้วิ่งหลุยเอาห้อยจ้าอ้อก้อนเปรมบัตรแนสนาบัตรยิ้มส้มทั่วแก้วชมิบเลี้ยงจ้าอ้อก้อนเสียการตามนั้นเมื่อจ้า